អង្គក៏បានទ្រង់យល់ព្រមឲ្យស្ត្រីទាំងនោះបួសជាភិក្ខុនីកោដាគិរសាលានេះមានចម្ងាយ3គីឡូម៉ែត្រពីទីក្រុងវេសាលីកោដាគិរសាលាក៏ជាកន្លែងដែលសត្វស្វាប្រគេនទឹកឃ្មុំចំពោះព្រះពុទ្ធនៅទីនោះស្ទូបព្រះអានន្ទនិងសសរស្ដំមានកម្ពស់11ម៉ែត្រនៅកម្ពូលលើមានសត្វតោបែរមុខទៅទិសខាងជើងដែលកសាងឡើងដោយព្រះបាទអាសោហើយនៅទីនេះផងដែរក៏ជាទីកន្លែងដែលព្រះអង្គបានសម្ដែងព្រះរតនសូត្របានទទួលវត្តចុងក្រោយដែលនាងអំពាក់ប៉ាលីវេថ្វាយព្រះអង្គនិងព្រះសាវកព្រមទាំងប្រទេរានុធេរៈរាប់រយពាន់អង្គដើម្បីគង់នៅជាទីកន្លែងរួបរមព្រះធម៌ដែលព្រះអង្គបានសម្ដែងក្នុងរយៈ45ព្រះវស្សាតាំងពីព្រះអង្គបានត្រាស់ដឹងមកព្រះអង្គបានដាក់អាយុសង្ខារក៏នៅទីនេះហើយទុតិយសង្គីយនីក៏បានប្រារព្ធធ្វើនៅទីនេះផងដែរដើម្បីរំលឹកនៅព្រះអនុស្សាវរីយ៍ដ៏ត្រកាលក្នុងការសម្ដែងព្រះធម៌រតនសូត្រព្រះភិក្ខុសង្ឃដែលបាននិមន្តនៅក្នុងគណៈធម្មយាត្រាព្រះអង្គក៏បានសម្ដែងនៅព្រះធម្មរតនសូត្រនោះដើម្បីជាការរំលឹកផងដែរសូមពុទ្ធបរិស័ទទាំងឡាយទទួលអនុមោទនាជាមួយនឹងព្រះធម្មរតនសូត្រដូចតទៅកោដាគិរសាលាដែលប្រពុតជាម្ចាស់ត្រង់បានគង់នៅហើយនៅក្នុងទីក្រុងវេសាលីនេះផងដែរនៅសម័យពុទ្ធកាលគឺជាទីកន្លែងដែលប្រសាពុទ្ធជាម្ចាស់ព្រះអង្គត្រង់បានបំពុះនៅភិក្ខុនីមុនគេបង្អស់នៅក្នុងព្រះពុទ្ធសាសនាគឺបំពុះព្រះនាងបជាវតីគោតមីដែលត្រូវជាម្ដាយមីងរបស់ព្រះអង្គជាមួយនឹងស្ត្រីមកពីសក្យត្រកូលមកពីទីក្រុងកបាលវត្តពោដែលជាស្រុកកំណើតរបស់ព្រះពុទ្ធជាម្ចាស់នោះក៏បានមកជាមួយផងដែរអញ្ចឹងពេលនោះព្រះអង្គបានបំពុះនៅភិក្ខុនីចំនួន500នាក់រួមទាំងព្រះនាងវជាប្រទេសកុតមីផងដែរហើយរដ្ឋវៃឈីនេះជាទីកន្លែងកើតនៅភិក្ខុនីជាលើកដំបូងតាត្រាគុរុផាតមកថ្ងៃ15កើតខែមិថុនាឆ្នាំរោងទ្រង់ឈប់សម្រាកនៅបាវាលចដីដែលតាំងនៅចន្លោះកណ្ដាលរវាងកោដាគីសាលាវេលូក្រៀមជួនជាឱកាសមួយព្រះអង្គមានព្រះពុទ្ធដីកានិងព្រះអានន្ទថាមនីលអានន្ទធរឥទ្ធិបាត4យ៉ាងគឺឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាអ្នកណាមួយបានចម្រើនបានសន្សំបានធ្វើឲ្យមានច្រើនក្នុងខ្លួនអ្នកនោះបើត្រូវការចង់ឲ្យអាយុរបស់ខ្លួនឋិតនៅអស់កាប់ឬលើសពីកាប់ក៏អាចនៅបាន
ព្រះពុទ្ធដីកានេះព្រះអង្គត្រាស់ចំពោះនឹងព្រះអានន្ទ3ដងជាឱកាសនិមិត្តបំភ្លឺឲ្យព្រះអានន្ទក្រែងចង់និមន្តព្រះអង្គឲ្យគង់នៅតទៅទៀតប៉ុន្តែព្រះអានន្ទមិនយល់ទាល់តែសោះព្រោះក្នុងខណៈនោះបាពមាបានបិទបាំងគំនិតព្រះអានន្ទអស់ទៅហើយលោកព្រះសាស្តាអនុញ្ញាតដល់ព្រះអានន្ទចេញទៅសម្រាកស្ដេចមារក៏ឆ្លៀតឱកាសមកសុំព្រះសម្ពុទ្ធនៃយើងទ្រង់ចូលព្រះនិព្វានទៅព្រោះពេលនេះជាពេលដ៏សមគួរដល់ព្រះអង្គចូលបរិនិព្វានហើយព្រះសាស្តាបរមគ្រូនៃយើងក៏ព្រមទទួលនៅការនិមន្តរបស់បាពមារក្នុងពេលនោះដោយព្រះពុទ្ធដីកាថាមនាលមារចូលអ្នកមានកង្វល់ក្នុងរឿងនេះឲ្យតិចទៅចុះមិនយូរប៉ុន្មានទេតពីនេះទៅតែ3ខែទៀតតថាគតនឹងចូលនិព្វានហើយបន្ទាប់មកព្រះអង្គក៏ទ្រង់តាំងព្រះទ័យប្រកបដោយសតិសម្បជញ្ញៈកំណត់ដាក់អាយុសង្ខាររបស់ព្រះអង្គក្នុងពេលនោះរីឯមហាប្រតពីក៏ក្រើកញាប់ញ័រជាអស្ចារ្យធ្វើឲ្យព្រះអានន្ទមានសេចក្តីឆ្ងល់យ៉ាងខ្លាំងទ្រាំនៅស្ងៀមពុំបានទើបចូលមកក្រាបបង្គំទូលសួរព្រះភគវន្តមុនីអំពីហេតុដ៏អស្ចារ្យនេះព្រះសម្មាសម្ពុទ្ធក៏មានព្រះពុទ្ធដីកាប្រាប់ព្រះអានន្ទអំពីការញ័រមហាប្រតពីដោយហេតុ8យ៉ាងលុះដល់ត្រង់ហេតុមហាប្រតពីញាប់ញ័រព្រះអង្គក៏បញ្ជាក់ដល់នៅការដាក់អាយុសង្ខាររបស់ព្រះអង្គព្រះអានន្ទក៏ភ្ញាក់ខ្លួនរលឹកដល់ព្រះពុទ្ធដីកាដែលឱកាសនិមិត្តទើបក្រាបទូលសូមអារាធនាព្រះបរមសាស្តាសូមទ្រង់គង់តទៅទៀតរហូតដល់អស់កັບកំអាលចូលព្រះនិព្វានអីព្រះសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គបានទ្រង់ត្រាស់តបនឹងអានន្ទវិញថាមិនបានទេអានន្ទតថាគតបានពន្យល់អ្នកដល់ទៅ3ដងតែអ្នកមិនបាននិមន្តតថាគតសោះឥឡូវនេះតថាគតបានទទួលការនិមន្តរបស់បាពមាររួចទៅហើយថានឹងចូលបរិនិព្វានក្នុងពេលគិតពីថ្ងៃនេះទៅ3ខែព្រះអានន្ទនឹកស្ដាយណាស់ក៏ខំទៅទូជនិមន្តព្រះសម្ពុទ្ធអស់វរៈ3ដងព្រះសាស្តានៃយើងទ្រង់ហាមឃាត់ថាកុំអីអានន្ទមិនកើតទេតថាគតទទួលនិមន្តរបស់មីរួចទៅហើយអានន្ទកុំទៅទូជនិមន្តច្រើនដងពេកតែទៅទូជយ៉ាងនេះហៅថារឹងទៅតឹងនឹងនាំឲ្យមានទុះដល់ខ្លួនព្រះអានន្ទបានលឺព្រះពុទ្ធដីកាដូច្នេះក៏ស្ងៀមស្ងាត់មិនហ៊ានទទូចនិមន្តទៀតឡើយសុខចិត្តអោបទុកយំខ្សឹកសួលដោយក្តីអាឡោះអាល័យចំពោះព្រះសពញ្ញូVajra Guru Padma Siddhi បន្ទាប់មកព្រះអង្គក៏បានយាងទៅបិណ្ឌបាតជាចុងក្រោយនៅក្នុងក្រុងវេសាលីហើយទ្រង់បានមានព្រះពុទ្ធដីកានិងព្រះអានន្ទថាអានន្ទតថាគត